โอเคนี่ก็จะเพย์พลกาบอยมจังขนมเพย์บอยมยมมีนลู่อุปกรณ์เครื่องโทรศัพท์ยี่หลักจะประเภทอีเซ่กูดซะปมบดอไอจีจานประเภทเตี้ยจังจะพูดมัดเชียงได้เป็นปัญหาปู่อีเซ่รวมมวยกับจองบ้านปู่อีเซ่รวมมวยกับจองบ้านปู่ปมរមួយបែបណាជាលក្ខណៈជាជាងទូរស័ព្ទអាចធ្វើការតាក់ទងមកតាមមើល page របស់ Facebook របស់ខ្ញុំក៏បានដែរហើយខ្ញុំក៏មានទទួលបង្រៀនតាម online បង្រៀនលម្អិតពីប្រអប់គ្រប់ប្រភេទហើយនឹងប្រអប់ដែលខ្ញុំបង្ហាញនេះគឺជាប្រអប់ប្រភេទប្រអប់ UFI អូខេនេះគឺជាប្រអប់ UFI ចឹងចំពោះមិនជាងជាងដែរមានបញ្ហាមិនច្បាស់ឬមួយក៏ចេះខ្លះដែរឬមួយក៏មិនចេះឬមួយក៏មិនច្បាស់ពីប្រអប់ប្រភេទប្រអប់ UI អាចធ្វើការ support ជាមួយនឹង team របស់ខ្ញុំក៏បានដែរគឺ UFI.ka/team ដែល support អស់តែត្រឹមតែ50ដុល្លារទេនឹងអាចនឹងបានជាមួយនឹងការបង្រៀនជាមួយនឹងខ្ញុំផ្ទាល់ហើយនឹងបានចូលនៅក្នុងធីមមួយដែលមានការពិភាក្សាជាមួយខ្ញុំផ្ទាល់ហើយនឹងខ្ញុំអាប់ឡូតជាឯកសារពាក់ព័ន្ធនឹងការធ្វើទូរស័ព្ទពពួក OPPO Vivo ជាដើមតែពាក់ព័ន្ធជាមួយនឹងពពួកប្រអប់ UFI អូខេអញ្ចឹងតម្លៃ50ដុល្លារនេះគឺវាមិនថ្លៃទេចំពោះមិនជាងជាងតែមានបញ្ហាចង់ចេះច្បាស់ជាមួយនឹងប្រអប់ UFI